ួយក្នុងឆាកជីវិតមីងស្រែអំបិលមីងអាត្មាហ្នឹងគឺមីងចុះឆ្ងាយមិនដូចខែឆ្ងាយបន្ទាប់មកក៏ឲ្យកង់3ហ្នឹងដឹកខំអញ្ចឹងគេក៏អូខេដឹកមកស្រែស្រែអំបិលស្រែស្រែអំបិលបងនេះស្រែអំបិលស្រែអំបិលនេះអាត្មាភាពបានចុះក្តៅអញ្ចឹងបងតែលេងសំភារបងប្អូនប្រជាពលរដ្ឋបងកំឡុងខែ4ខែ5ហ្នឹងគឺថាអំបិលហ្នឹងកើតមែនតែនបងបីថ្ងៃកើត3ថ្ងៃ3ថ្ងៃកើតតែម្ដងគាត់ថាខែក្រោយអញ្ចឹងគឺលឿនបងឯងបងប្អូនបងអញ្ជើញបងមើលទស្សនាមើលទៅថាគឺស្រែអំបិលនេះគឺកុយដាច់ទៅទីផ្លែណាបងឯងធំឆេងច្រើនបងច្រើនមែនតើដោយខាងក្បាលវីដេអូអញ្ចឹងគឺយើងឃើញអំពីបងអររោងចក្របងក៏កាលាចង្រុកស្តុបនៅអំបិលគឺច្រើនបងគឺជាអំបិលបងដែរផលិតនៅក្នុងប្រជាណកប្រជាណចកម្ពុជាយើងបងចឹងសូមបងទស្សនាមើលទៅនេះមកភាពបានចូលបងទស្សនាកិច្ចជាមួយបងព្រះអង្គគ្រូព្រះអង្គម្ចាស់គ្រូហាប់ហៃបងហាប់ហៃហើយយើងមើលទៅដោយសារដែរបានមកឃើញនេះបងនេះគឺជាលើកទី1បងលើកទី4បងចង្រុកនឹងសើដាក់អំបិលបងបងសើអំបិលទេហើយដោយបញ្ជាក់ថានេះគឺជាលើកទី1បងសម្រាប់អាត្មាភាពដែលមកឃើញផ្ទាល់ណាបងមិនដឹងឃើញផ្ទាល់បងតែបានសើមកទេបងខាងខេតជាប់មាត់សមុទ្រទស្សនកិច្ចអីអញ្ចឹងណាបងពីមុនមកអញ្ចឹងបងមកតែជាមួយបងតាតានិយាយទៅគាត់នាំតាណាតំណឹងបងពេលឥឡូវយើងធំនេះយើងអាចដើរសំសាន់ខ្លួនឯងបងចង់តាណាយើងតំណឹងបងមិនស្អីជាចោតជាបញ្ហាទេបងបាននេះស្រែអំបិលនេះពូនដបដងសត្វអំបិលបងអំបិលតាផ្ាសួរបងប្អូនប្រជាពលរដ្ឋកសិករយើងមិននេះគឺថាអំបិលនេះបែងហើយកើតបងបែងហើយកើតហើយខែនេះក្តៅខ្លាំងអញ្ចឹងបងអត់អីទេធំមែនតែនបងធំទៅនេះរែកបរែកយកទៅដាក់ stop ទុកក្នុងឃ្លាំងយ៉ាងហើយបានទៅច្រក B ព្រោះច្រក B ហើយយើងបានបញ្ចេញបទៅតាមទីផ្សារអញ្ចឹងទៅឬក៏មានការទៅវិកខ្ចប់ចម្រាញ់នៃផ្សេងផ្សេងទៀតអញ្ចឹងទៅដើម្បីយកទៅលក់ដូរបើដើម្បីបានកម្រៃបើនៅក្នុងការលក់នៅបណ្ដាអញ្ចឹងវាពីបបកពីទស្សនកិច្ចចប់គឺដើរបរិមន្តថ្មជើងនេះអានេះតើមករោងចក្រវិញបងមកឡើងចង្រុកពីបងពីច្នេះបំពង់នេះគឺបំពង់បញ្ចេញទឹកបងបញ្ចេញទឹកប្រៃទឹកសមុទ្រហ្នឹងដើម្បីពេលឌូអស់ចឹងទៅអស់ទឹកចឹងទៅបញ្ចេញទឹកតាមនឹងបងចេញទឹកតាមនឹងយើងបងប្អូនអាត្មាបានសួរពួកខាងពួកកម្មករដែរព្រោះថានេះគឺតំបន់ពួកបង្ហូរទឹកពួកសមុទ្រនេះពួកបងប្អូនប្រជាពលរដ្ឋកំពុងតែវិញ្ញឹកនៅក្នុងការរែកអំបិលដាក់ក្នុងឃ្លាំងព្រោះឲ្យសួរគាត់ដែរថា
អំបិលហ្នឹងស៊ីជើងណែបងស៊ីជើងណាបងហើយអញ្ចឹងបានគាត់ធ្វើការងារហ្នឹងគឺប្រឹងប្រែងមែនតើនេះបងសុខភាពបងនាំមកមើលនេះបងចាក់អំបិលអញ្ចឹងស្តាប់សំឡេងក្នុងហ្នឹងបងអត់ព្រមមកក្របបានទេតើញ៉ត់អីបងលើកផលសម្រាប់បងនេះអត់ព្រមក្របតាមមើលក្របនេះអំបិលហើយបងអំបិលបងអំបិលអំបិលបងអំបិលនេះក្លៀងនេះអំបិលមកថាព្រមមកហើយមើលប្រៃដូចអំបិលអត់បងបាយឆាន់ងងបើបាយឆាន់បន្តមកបន្តដំណើរបោះទៅហាងកាហ្វេបោះទៅហាងម៉ាស៊ូនទៅបន្តទៅបន្តម៉ាស៊ូនដើម្បីឆាន់កាហ្វេរងចាំដល់ម៉ោងរត់ភ្លើងចេញយើងទិញសបុតបោះឲ្យយើងធ្វើដំណើរទៅវិញបងនេះសកម្មភាពបងភ្លុកអំបិលបងឆាន់ត្រៃឆាន់ដែរបងធម្មជាតិបងគេទស្សនវិភាគព្រោះទីរួមខេត្តកំពតបងឯងឃើញថាផ្លូវហុយបងផ្លូវហុយដោយសារតែផ្លូវហ្នឹងកំពុងតែសាងសង់បងសាងសង់ថ្មីអញ្ចឹងទៅហុយបន្តិចបងអញ្ចឹងថ្ងៃទេសមកនេះបងប្អូនផ្ទះបងបងប្អូនជាប្រវត្តិយើងនៅក្នុងខេត្តកំពតបងខេត្តកំពតហើយនិយាយការបរិមាណកំសាន្តបែបបងមើលទេសភាពផ្សេងៗមើលពីការរស់